រុក្ខជាតិចំនួន5នេះមានសមត្ថភាពដេញមូសចង្រៃបានយ៉ាងមានប្រសិទ្ធភាពមូសជាសត្វល្អិតមួយប្រភេទដែលបង្កការំខានដល់មនុស្សការខំរបស់សត្វប្រភេទនេះមិនត្រឹមតែធ្វើឲ្យរំខានទេថែមទាំងអាចបង្កជាជំងឺក្រូនឈាមឬក្រូនចាញ់ថែមទៀតជារឿយការប្រើប្រាស់សារធាតុគីមីដូចជាថប់មូសនិងថ្នាំបាញ់មូសជាដំណោះស្រាយពេញនិយមសម្រាប់ដោះស្រាយបញ្ហានេះប៉ុន្តែវាក៏បង្កដល់បញ្ហាដល់សុខភាពដែរ ដូចនេះសម្រាប់ ਲੋ កអ្នកដែលចង់ដោះស្រាយកង្វល់នេះតាមបែបធម្មជាតិអត្តបទនិងបង្ហាញជូនរុក្ខជាតិចំនួន5ណែនាំដោយគេហៈទំព័រ Natural Living Ideas ដែលអាចមានសមត្ថភាពដេញមូសមួយស្លឹកក្រីក្លិនរបស់រុក្ខជាតិនេះមានសមត្ថភាពដេញមូសដូចនេះការដាំកូនស្លឹកក្រីនៅទីលានណាមួយនៅផ្ទះជួយដេញមូសបានមួយភូមិលោកអ្នកក៏អាចយកកូនស្លឹកក្រីមកបុកឲ្យម៉ត់ព្រួយយកមកត្រដោះលឺស្បែករួចលាងទឹកចិញ្ចឹមធ្វើបែបនេះ មិនត្រឹមតែធ្វើឲ្យមានក្លិនករអូបទេថែមទាំងអាចបង្ការមូសកុំឲ្យមកក្បែរលោកអ្នកទៀតផងទីស្លឹកក្រូចឆ្មាមានសមត្ថភាពដេញមូសនឹងរបៀបយកទៅប្រើប្រាស់ដូចជាស្លឹកក្រីអីចឹងដែរ៣ការស្បាយលឿងបើយោងតាមការសិក្សាមួយបានបញ្ជាក់ឃើញថាសារធាតុប្រេងមាននៅក្នុងការនេះមានសមត្ថភាពដេញសត្វល្អិតលោកអ្នកអាចដាក់តាមផ្ការប្រភេទនេះនៅជិតទ្វារចូលឬបង្អួចនៃផ្ទះរបស់លោកអ្នកដើម្បីដេញសត្វល្អិតដូចជាមូសជាដើម បុនជានងវងមិនត្រឹមតែជួយធ្វើឲ្យមហូបមានក្លិនឈ្ងុយនោះទេជីនងវងថែមទាំងមានសារធាតុប្រេមៀយ៉ាងដែលមានសមត្ថភាពខ្លាំងក្លាក្នុងការដេញមូសដូច្នេះលោកអ្នកអាចបុកជីប្រភេទនេះឲមត់រួយយកមកលៀបលើស្បែកបន្តបមកលៀងទឹកជែងដើម្បីការពីគុំឲមូសខាំ ៥ខ្ទឹមសូជីនាងវងដែលខ្ទឹមសរមាននីតិលឹះពីធ្វើឲ្យមហូបឈ្ងុយពោលគឺមានសមត្ថភាពដេញមូសទៀតដូចនេះលោកអ្នកអាចដាំខ្ទឹមស ල් តាមបរិវេណផ្ទះធ្វើដូចនេះមិនត្រឹមតែធ្វើឲ្យលោកអ្នកមានភាពងាយស្រួលក្នុងការយកខ្ទឹមសោកធ្វើមហូបទេវាថែមទាំងអាចជួយបង្ការលោកអ្នកពីមូសខាំទៀតផង